ចង្ងៃនោះអ៊ំនៅនេះអ៊ំនៅខ្ញុំទៅដល់ហ្នឹងអូតែឮសំឡេងមិនអ៊ំឮសំឡេងខ្លាំងយើងហោះទេមិនដងឮយើងហោះពុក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 ចឹងណាបាទធ្លាក់ដល់លឺហើយសាប់លឺសូមយុគយើងមកស្ញាប់យើងហោះទៅអ៊ំចាមកខ្ញុំថាអីពូនចេះអ៊ំគេពងកំណត់ទិសដៅខ្លាំងអារត់ឃើញអេម្ដុំ1500ហ្នឹងមិនដឹងថាខាងកើតឬខាងលិចអរេខាងលិច1400អ៊ំខាងលិច1400ចឹងអ៊ំនៅខាងកើតហើយប៉ុន្តែចន្លោះដែលអ៊ំនៅហ្នឹងមិនដឹងនៅតែណាអត់ដល់លើខ្នងភ្នំណាអ៊ំអឺដូចថាខ្វះតែ1គីឡូអីឬ2គីឡូម្ដងទេអ៊ំដល់ជាម៉ៅអត់ចាអត់ដឹងអត់គួរលេប្រទេសរីសតខ្ញុំនៅណាបន្ទប់រីសតគេរីសតអូនេះរីសតនេះនេះហួយគេអ៊ំរីសតនេះអឺលីហ្វីអឺរីសតហុងលីសដិនលីសរីសតហុងដិនលីសរីសតហ្នឹងហ្នឹងរីសតហ្នឹងមកចិត្តភ្នំតើមិនចិត្តភ្នំបើកើអីហ្នឹងប៉ុន្តែចិត្តនេះមើលមិនអ៊ំលឺច្បាស់ដែរលឺច្បាស់លឺដឹកដឹងលឺអីផ្ទុះអីកងកម្លាំងជើញទៅច្រើនហ្នឹងមានដំណឹងល្អខ្លះនៅលើតាមដំណឹងដែលលោកតានិមិត្តហ្នឹងវានៅចាំបន្លាស់ជាម៉ៃចាស់ហើយជាម៉ៃថ្មីហើយតែណាចុះកងកម្លាំងដែលគាត់ចុះរស់គាត់ចុះស្វែងរកហ្នឹងគាត់មានតម្រុយមិនដែរលោកគាត់ចុះហ្នឹងអាយអាដាមព្រមមរណៈគាត់ដឹកនាំមកហ្នឹងណាតែណាប៉ុន្តែមានតម្រុយអីពីគាត់ខ្លះនៅលោកតម្រុយហ្នឹងគាត់រាវដែរគាត់រាវចិត្តតាមកម្លាំងដែលអ៊ីនធឺណិតគេចាប់យកដែរហ្នឹងណាគេចោលតែតាតែផ្នោអូប្រាប់ទៅហើយដល់លោកតាប្រាប់ទៅប្រហែលជាគេអាចទៅរកនឹងថាបន្ថែមទៀតព្រោះកន្លែងហ្នឹងវាល្បាក់ជ្រៅហ៎កណាកណាកងកម្លាំងទៅច្រើនទេលោកប្រហែលជា1000ដាក់ជាងហ្នឹងប៉ុន្តែមកយើងនេះប្រហែល100មិនត្រឹមអូបែងចែកកន្លែងគ្នាលោកបាទបាទកណាប៉ុន្តែអត់មានឃើញតម្រុយអីប្រកាសថាឃើញបំណែកឃើញអីទេលោកអត់ទេឃើញឃើញម្លាយរបស់គេផ្សេងអូបោះចាំងកណាកណាប៉ុន្តែភ្លៀងរាល់ថ្ងៃដែរលើនៅក្នុងភ្លៀងព្រោះផលលំបាកហ្នឹងផលលំបាកហ្នឹងភ្លៀងហ្នឹងមក3ថ្ងៃហ្នឹងស្អប់មកព្រោះប្រហោះដ្រូនក៏មិនកើតធ្វើអីក៏មិនកើតអាណិតពួកគាត់ដែរដែររស់តែនៅនឹងនេះអ៊ំកំឡាំងដែលនៅនឹងស្នាក់នៅវត្តលងរៀបនឹងច្រើនហើយកំពុងតែចង់ដឹងតម្រុយអេតម្រុយបើលឺដល់ហ្នឹងតែមិនដឹងហ្មងណាខ្ញុំលឺហ្នឹងប៉ុន្តែខ្ញុំនៅក្នុងបន្ទប់ខ្លៃវាបអានៅអាយកខ្លៃវាបអហ្នឹងខ្លៃវាបភ្នំហ្នឹងណាខ្លៃវានេះខ្លៃវាតអ្ហ៎បាទខ្ញុំមើលភ្នំទៅប្រហែលមិនអាចឆ្ងាយ2គីឡូដុល្លារអីហ្នឹងលឺងំលឺងំតែអ៊ំស្រីប្រកាសទៅអ៊ំណែប្រកាសថាលេងចាំអរំទេមានខ្ញុំមួយម៉ៃវាចេញក្រៅអរេប្រកាសថាសលេងយន្តហោះហ្នឹងអ៊ំលឺលឺច្បាស់បុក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 ហ្នឹងស្រាប់មកស្ទុះលឹកដឹងថាតើមានសលេងគាត់យូរណាស់ហ៎តែលេងអូម៉ែវាចេញក្រៅមកនិយាយមកគ្នានិយាយគ្នាបាទបាទអញ្ចឹងនៅអា The Lee Resort ហ្នឹងអ៊ំលឺជ្រុងខាងណាខាងកើតទៅខ្ញុំនៅបន្ទប់លេខ16បាទបន្ទប់អេលេខ16 106លេខ106ជើងគាត់ជើងអត់អីបានចប់ជើង106ដល់អញ្ចឹងខ្ញុំបើកទៅក្រៅទេមើលទៅអាកន្លែងយើងគេថតខ្ពស់មក
អាចំណុច1500ហ៎អូមើលទៅចំទៅហ្នឹងមើលទៅចំទៅហ្នឹងស្រាប់តែមកសទូលយន្តហោះបុកបុកមកពីនោះវិញមកវាកើតវិញហ៎បាទបំដឹងមកពីត្បូងមកពីកោះកុងទេមកពីភ្វិញមកពីត្បូងអំពីត្បូងបាទហ្នឹងហើយខ្ញុំលើសន្ធឹកមកពីហ្នឹងមកពីមកពីនោះមកពីកោះកុងនោះបាទមកដល់អាកន្លែងខ្ញុំខ្វះនោះស្ដាប់តែលឺដឹងអូដឹងខ្ញុំថាអូតែអត់បានឃើញរុនយន្តហោះទេមិនបានបើមិនដឹកឈឹងនោះមើលតែអត់ឃើញអត់ខ្លាំងអាប់បាទឈឹងហ្មងមិនដឹងតែស្អីទេប៉ុន្តែខ្ញុំលើកសម្លេងយល់ហ្នឹងខ្ញុំលើកយល់ហ្នឹងបាញ់លើកដឹងអាអេឡេកទ័រឯអ៊ំណាលេកទ័រព្រោះអីវាចេះខ្ញុំសំណោះអ៊ំមិនសំណោះសំណោះមែនទេលោកហៅខ្ញុំទៅតើបាទលោកហៅទៅតាំងពីថ្ងៃតែខ្ញុំអត់បានទៅខ្ញុំមើលពួកមានរៀបកម្មវិធីនៅពួកអ្នកបាទអ្នកខ្លះចេះតែផ្សាយខុសហ่ะរកអត់ទាន់ឃើញផងចេះថាឃើញអីចឹងទៅដើម្បីព្រោះពួកមានមួយថាឃើញអីណាមិនទាន់រកសក់សពឃើញណាស់ចឹងមួយចាំបាទតែចឹងទៅវាខុសទាំងអស់ហ่ะអ៊ំបាទខ្ញុំលឺប៉ិតហ่ะលឺសូលឺសូតែលឺដឹងអាយន្តហោះនេះហ่ะអ៊ំលឺយន្តហោះចេះហើយសពទៅសូដឹងចេះអូដឹងនឹងមិនដឹងថាម៉េចខ្ញុំមិនដឹងថាអីក៏មិនដឹងបាទលឺមិនលឺម្ដងម្ដងហើយលឺម្ដងទៅហ្នឹងដឹងហ្នឹងមកហោះទៅបុកអីទៅមកវិញអឺថ្ងៃហ្នឹងវាមេឃអាប់ទាំងព្រឹកអ៊ំបាទមេឃអាប់ទាំងព្រឹកហើយខ្ញុំអត់ទេអត់ទេអរិសតបាត់ហើយអូនេះរីសតនេះនេះជួយគេអ៊ំរីសតនេះអឺលីហ្វីអឺរីសតហុងលីសដិនលីសរីសតផងដល់លីសរីសតហ្នឹងហ្នឹងរីសតហ្នឹងឯងមើលចិត្តភ្នំតើមិនចិត្តភ្នំបកកើអីហ្នឹងប៉ុន្តែចិត្តនេះមើលមេឃលឺច្បាស់ដែរលឺច្បាស់លឺដឹងដឹងលឺអីទូអីមិនអត់ដឹងដែរអូតែលឺក្រាស់អត់ដឹងសំឡេងយន្តហោះហោះហើយអូសំឡេងយន្តហោះហោះបានមកសទូសំឡេងយន្តហោះលឺណាចុះហ្នឹងហ្នឹងអូយន្តហោះណាដល់ហោះលឺគូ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 ឌុកលឺលឺលឺកុំរ៉ាយមកនេះឡើងថាមកដល់ស្រួលមកទៅបរិយបណ្ដៃសលេងហ្នឹងផែជិះចិត្តហ្នឹងឯងអ៊ំណាសលេងផែជា3គីឡូពីកន្លែងរីសតទៅ5គីឡូយ៉ាងច្រើនអញ្ចឹងយ៉ាងច្រើន4គីឡូបើលឺច្បាស់មិនឆ្ងាយទេលឺច្បាស់បាទច្បាស់ខ្លាំងបាទបងតែអត់ដឹងថាយន្តហោះធ្លាក់អីទេចាប់អារម្មណ៍ថាយន្តហោះអីធ្លាក់ផងស្រាប់តែខ្ញុំមកដល់ផ្ទះវាពោលអមែននេះដេកនៅចុងយន្តហោះធ្លាក់ហេមអីអាសាមើលខ្ញុំដែរហេខ្ញុំមើលរាល់ថ្ងៃទៅមើលរាល់ថ្ងៃទៅខ្ញុំមើលរាល់ថ្ងៃបាទបាទសាមមើលតែពោះតែមានស្រុកខ្មែរយើងហើយខ្ញុំក៏ថាទៀតខ្ញុំថាអឺម្ដងខ្ញុំខ្មោចហ្នឹងទៅហោះលើកន្លែងភ្នំហ្នឹងខ្ញុំទៅហោះលើគេកន្លែងសត្វតែវាអាចយ៉ាងម៉េចដែរអ៊ំវាបើគិតពីជំនឿរបស់អ៊ំវិញគិតថាវាមិនដែរព្រោះឥឡូវនេះគេរត់ឃើញសោះគេដាក់កម្លាំងទៅតំបន់ហ្នឹងប៉ុន្តែអត់អត់កំណត់ដោយអ៊ំហ៎បើអ្នកផ្សេងលឺដែរមិនទេបានគេរត់ឃើញកម្លាំង1000អ្នកអ៊ំគាត់តែលឺទេមិនដឹងថាមិនដែរលឺយន្តហោះខ្ញុំលឺយន្តហោះហើយបានប្រហែលជាមិនបាន3នាទីផងទេយន្តហោះនឹងលឺបាន2នាទីផងខ្ញុំលឺខ្ញុំថាខ្ញុំលឺខ្លាំងខ្ញុំចេញក្រៅបើកអាវេមណូនោះចេញមកយកខាងក្រៅអូអញ្ចឹងមកលឺសូដឹងអមក៏ប៉ុននៅក្នុងបន្ទប់អញ្ចឹងនៅក្នុងបន្ទប់ប៉ុន្តែខ្ញុំចេញខ្ញុំបើកអានោះចេញក្រៅបាទរងដាមុខនោះមានរងដាគេអង្គុយលេងក្រៅបាទបាទលឺយន្តហោះដឹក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 ចុះយន្តហោះហោះមកហ្នឹងណាទៅដឹងដឹងដឹង
ញាត់ឈឹងខ្ញុំស្មានឡានទៅធ្លាក់អីបុកអីណាយូរណាស់ណាដល់ពេលស្មានខ្ញុំហោះទៅខ្ញុំថាដល់ពេលមកស្ដាប់អពរមាននេះថាអូធ្លាក់ម្ដងណាស់ហើយគេឲ្យចំណុចមកនៅកន្លែងខ្ញុំលឺផ្ទុះបាទបាទរ៉ាដាខាងថៃមកគេចាប់មកបាននៅម្ដុំចំណុចឡើងហ្នឹងបាទគាត់នេះឆ្ងល់យើងរត់អត់ឃើញសោះប្រហែលថ្ងៃហ៎មកមកក្រាក់ហ្មងបើចូលអាដល់កពូលអត់អីណាពេលឡើងពីក្រោមទៅហ្នឹងគឺព្រៃស្បាតពីក្រោមធ្លាប់ឡើងហ៎អូអញ្ចឹងខ្ញុំទៅឈប់ឡានហ្នឹងមើលអស់ហ្នឹងអត់ឯការសម័យទៅហៀនធ្លាប់ហ៎ឡើងទីតាំងពុំសាសនោះលំបាកមិនទេអំពួកខ្ញុំឡើងពិបាកម្ល៉េះនេះយន្តហោះអមនេះអាចបើអាចថាវាទៅជាអបិយជំនឿអីមិនអមឯងថាហោះកាត់គេមិនយើងអូកន្លែងហ្នឹងខ្ញុំប៉ុន្តែថាខ្ញុំធ្លាប់មើលខ្ញុំធ្លាប់ដឹងនៅព្រៃណាបាទកន្លែងហ្នឹងគេថាទៅមានរឹតមានបងមិនចេះដែរមានរឹតខ្លាំងអមណាកន្លែងខ្លះអត់ចំដំណងដែរអូនេះហ្នឹងគឺមានការយើងអាចដែរណាបារមីភ្នំឬក៏បារមីអីគេវាមកទៅតាមភ្នំមកខាងស្អីទៅណាគាត់ចាំកណ្ដាលលើចំមកកន្លែងពេលខ្លះអាចអញ្ចឹងដែរអ៊ំហើយមួយទៀតវាល្ងឹតផងហើយវាកណ្ដាលទី2វាមេឃអាហ្នឹងវាអាប់ខ្លាំងណាអាប់ខ្លាំងខ្ញុំបាទបាទវាអាចពពកតែមែនទេនោះពពកវាអាចគេពងមកពងលឹមអ្នកជាអ្នកធំទេតែរឹងឈប់តែរឹងឈប់ម្ដងមកក្នុងក្នុងម៉ោងងឹតម៉ោងតែផែខ្ទុំម៉ោងប៉ុន្មានអមទេខ្ញុំថាផែចំម៉ោង4ប៉ះខ្ញុំទៅដល់ទៅដល់ម៉ោងខ្ញុំទៅដល់ម៉ោងនេះខ្ញុំចាំយូរដែរណាបានចូលបន្ទប់នេះចាំខ្ញុំថាខ្ញុំចាំផែខ្ទុំម៉ោង4តែអ្នកផ្សេងគេអត់បានអត់លឺទេអមទេថ្ងៃបាទអត់មានប្រាប់តម្រុយដល់អ្នកដារ៉យសោះអមមកផ្ទះទេបើលឺថាធ្លាក់យន្តហោះអូអញ្ចឹងឯងចុះដឹងថាធ្លាក់យន្តហោះទេដឹងថាធ្លាក់អីទេលឺតែផ្ដឹងទៅខ្ញុំក៏ដល់មកដល់អត់មកទេបើពលមានគឺធ្លាក់យន្តហោះតិចយន្តហោះហ្នឹងទៅដល់ពេលផ្សាយនេះអាកាលណោបច្ចៈមកហ្នឹងចំមកកន្លែងខ្ញុំលឺកន្លែងទូដែរនេះបានខ្ញុំថាអូធ្លាក់ទឹកចំទៅហ្នឹងហើយតិចធ្លាក់ទៅហ្នឹងទៅបាទចាបាទខ្ញុំថាខ្ញុំអត់ដឹងថាធ្លាក់អីទេតែមកដល់ផ្ទះខាងធ្លាក់យន្តហោះនេះខ្ញុំជឿទៅវិញម៉ែគេថាខ្ញុំហត់តែនៅក្នុង1005អឺគេអត់លឺសូរនឹងដឹងតាអូតែសំឡេងដល់យន្តហោះហើយអ៊ំណាអត់ទេលឺសំឡេងខ្ទុំរុយនឹងហ្មងបុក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 មួយនឹងលឺដូចប្រឹងមកណាប្រហែលជាខ្យល់ខ្លាំងអ៊ំខ្ញុំបារម្ភខ្ញុំបារម្ភថាអញ្ចឹងទី1ប្រឹងឡើងទី2គួរថាវាក់ខ្យល់បាក់អឺយកការប្រឹងខ្យល់វាវាយខ្លាំងណាពួកខ្យល់មកបុកមកបុកខ្លាំងដែរហ្នឹងតែដោយហោះទៀបខ្ញុំឆ្ងល់ថាហេតុអីបានជាមកហោះទៀបអត់ជុលអត់ជុលពោះខ្ញុំវាខ្ពស់ដែរហើយអ្នកចេះកទេហោះនោះគាត់នោះអ្នកហោះយូរណាបាទខ្ញុំស្គាល់បើគាត់ថាស្គាល់អូលោកពូស្គាល់ដែរគាត់ចឹងខ្ញុំនៅទៅហ៊ានមកអើយមកជីវិតហើយសុំទោសលោកពូឈ្មោះអីគេបាទសុំទោសលោកពូឈ្មោះអីគេខ្ញុំឈ្មោះទេកែអូខ្ញុំនៅទៅហ៊ានជីវិតយន្តហោះអាអេមកូនជួនកាលទៅពេញទៅជួនកាលប៉ុន្តែតាមបទពិសោធន៍លោកពូបើសិនជាមានមេកអាប់អញ្ចឹងខ្លាំងគេឲ្យបើកបោអូគេឲ្យហោះហើរដែរគេអត់ទេខ្ញុំច្បាប់អត់ទេប៉ុន្តែនេះមិនដឹងទៅចេះកទេសទេមិនគេឲ្យត្រូវអត់យើងមិនដឹងបបាក់ណាអ៊ំណាករណីថ្នាក់លើចាំបាច់ឬក៏មិនតែពេលល្ងាចហ្នឹងគឺដល់តាព្រោះអេលីកូទ័រនោះវាអាចមកពីកោះកុងមកពីថ្មដា
បាទមកពីនងបាទមកពីនង 100% ហើយអត់មកអាចទៅថ្មណាវិញអញ្ចឹងវិញបាទខ្ញុំសង្ស័យពួកខ្ញុំលឺពីនងមកខ្ញុំលឺពីនងមកមិនមកពីថ្មដាទេមិនមែនមកថ្មដាវិញលន់វិញលន់តាលន់ព្រៃវិញបោព្រៃក៏មិនដឹងពួកភ្នំគេចិត្តចិត្តខ្ញុំដែរចេះភ្នំពត់ចេះពូនភ្នំពត់នំតែឆ្ងាយអ៊ំមានភ្នំអាកឆ្ងាយដែរឆ្ងាយអ៊ំឆ្ងាយហ่ะពីរីសតនឹងខ្ញុំអត់ចាំទីតាំងច្បាស់ទេប៉ុន្តែខ្ញុំដឹងថាកន្លែងនោះវាមានរីសតមែនបាទហើយវាអាចចិត្តតាកន្លែងក្បាលភ្នំ1500ឯងតែបើ1400ឆ្ងាយហ่ะឆ្ងាយឯកងវាអាចនៅចំណុចតែអ៊ំមានផ្សាសនឹងឯងបាទអឺខាងនេះភ្នំពត់ចេះបាទកណិតនំពត់ចិត្តណាចិត្តប៉ុន្តែខ្លាចបបព្រៃខ្ញុំមិនដឹងថាវាលន់ខំតែលឺខ្ញុំចេញក្រៅមកវាលឺអាលឺខាងជ្រុងលឺខ្លាំងហ្មងណាបាទវាអាចខាងកើត1500ហ្នឹងហើយហើយខ្ទង់1400ហ្នឹងឯងម្ដុំហ្នឹងឯងខ្ញុំហកសំឡេងហ្នឹងមកពីកើតមកពីត្បូងពីកើតច្រឡងភ្នំដែលច្រឡោះជាមួយនឹងអឺ1400 1500ហើយកន្លែងខ្នងភ្នំម៉ាច់ចរិកហ្នឹងវាអូអូវិញជ្រៅអ្ហ៎ជ្រៅណាផ្លូវបោសัตว์ថៃចាស់ណាទៅហើយខ្ញុំឆ្ងល់អ្នកចិត្តនឹងមិនអត់លឺបើខ្ញុំនៅតែគេអត់ចាប់អារម្មណ៍ហ្មងព្រោះបើគេអត់ចាប់អារម្មណ៍មកផ្ទះសឹងអត់មានមនុស្សហ្នឹងឬក៏អត់មានអូមនុស្សក៏ដុំនឹងច្រើនតាមិនដឹងចិត្តនេះនឹងចិត្តឡើងភ្នំហ្នឹងទៅតែមិនតិចឡើងភ្នំរហូតហ្មងអូនៅឯនេះវិញអញ្ចឹងបាទនៅឯឆ្ងាយនេះណាបាទខ្ញុំនៅគៀកផ្លូវដែរតោះមិនឆ្ងាយបាទអត់តន់ដល់ផ្លូវកាច់មិនតុងអាំងអីចាអ៊ំនៅទៅតន្ទឹកទៅតន្ទឹកឡើងដល់ហើយទៅជា500ម៉ែត្រឬក៏400ម៉ែត្រ1គីឡូដល់ផងឡើងតុងអាំងអូចាឡើងទៅលោទៅដល់ព្រំដែនថៃនោះបាទដល់នោះមកឡើងវិញវាមកទៅមានសង្ឃឹមមួយវាតិចអ៊ំប៉ុន្តែសម្រាប់ឲ្យវាបានឃើញណាបានឃើញក្នុងណៃប៉ុន្តែភ្លៀង3ថ្ងៃលើថាភ្លៀងខ្លាំងអ៊ំខ្ញុំថាបើយន្តអត់ហ្នឹងក៏យើងហោះតែខ្ទង់ខ្ញុំនិយាយថាច្រើន10គីឡូ4ជ្រុងហ្នឹងយើងហោះកុំបខំបាទហោះជាលក្ខណៈធម្មតាសសកម្មអញ្ចឹងម្ដងហ្នឹងខ្ញុំថាមើលឃើញអូពីព្រោះអត់អីបានព្រោះយើងឮដឹងចំណុចហើយវាអត់ប្រហាក់រត់វាអត់គេឆ្ងាយភ្នំទេតាមពេលបើពីសំឡេងដែលលឺសូកដឹងហ្នឹងគឺអត់ឆ្ងាយពីភ្នំប្រហែលទេវាខ្ញុំគិតដោយអ៊ំអញ្ចឹងដែរប៉ុន្តែលឺថាភ្លៀងអ៊ំភ្លៀងអត់ឈប់ទេអត់ឈប់សោះ3ថ្ងៃហើយគាត់ខ្ញុំបើកទៅមើលអាឡាញ់ខ្លាញ់ដែលយើងថតអាឡើងភ្នំហ្នឹងវោវត្តក្រាស់ហ្មងបើចូលអាដល់កពូលអត់អីណាពីអាឡើងពីក្រោមទៅហ្នឹងគឺព្រៃសម្បត្តិក្រុមធ្លាប់ឡើងហ៎អ៊ំអញ្ចឹងខ្ញុំទៅឈប់ឡានហ្នឹងមើលអស់ហ្នឹងអត់ឯការសម័យទៅហៀនធ្លាប់ហ្នឹងឡើងទីតាំងពុំសាសហ្នឹងលំបាកមិនទេអ៊ំពួកខ្ញុំឡើងពិបាកម្ល៉េះបាទហើយលីឡំរឿងអបិយជំនឿច្រើនប្រកាន់ទី1ប្រកាន់មាត់ទី2បាទត្រូវតែនៅជំនឿសុំម្ចាស់ទឹកម្ចាស់ដីថាខ្ញុំទៅមានអង្គតែ1ចេះទីខ្ញុំខ្ញុំថាមានទៅបើខ្ញុំទៅថ្ងៃមុនហ្នឹងថ្ងៃខ្ញុំមកវិញហ្នឹងវិញគ្នាទៅអត់បានទេកុំមាត់តែចិត្តខុសគ្នាដើរទៅដឹងថាតានេះហ្មងដឹងថាមានរឿងហ្មងអត់បានទេម្ដងភ្នំហ្នឹងភ្នំហ្នឹងមានអាចមានមិនអីពីនេហាបារមីភ្នំអីមើលទៅដូចស្ដាយស្ដាយគេមិនទៅហោះថ្ងៃហ្នឹងណាអ៊ំបាទប៉ុន្តែខ្ញុំឆ្ងល់ចេះអាមេឃអញ្ចឹងហ្មងបានទៅទៀតណាឬក៏កន្លែងចុះចតអត់ឃើញ
អ្នកពិសេសទេផងថាមិនដឹងអញ្ចឹងខ្ញុំអត់ដឹងថាគាត់ត្រូវអត់ហ្នឹងគាត់គឺតាមចំណុចចាំបាច់ឬក៏យ៉ាងម៉េចវាអត់ដឹងយើអត់ដឹងប៉ុន្តែហោះទៀតទៀតអមណាហោះឮសំឡេងទៀតអត់មានខ្ពស់ទេយន្តហោះហោះសំឡេងទៀតមកប៉ុន្តែខ្លាចវាមកដល់ហ្នឹងវាទៀតទៀតវាអស់សាំងឬក៏វាយ៉ាងម៉េចយើងខុសបច្ចេកទេសម៉េចក៏មិនដឹងទេប៉ុន្តែសំឡេងវាទៀតទៀតហ្នឹងតែខ្ញុំហៅវាមានការវាអត់ស្គាល់ក៏មិនដឹងវាមិនដឹងតែខ្ញុំស្គាល់អ្នកភូមិហ្នឹងមិនអត់លឺមិនទៅលឺតែខ្ញុំចេះមិនដឹងយ៉ាងណាខ្ញុំអត់ទាន់បានទៅដល់ដែរអ៊ំប៉ុន្តែលឺលោកគ្រូចារិកាវត្តលងរៀបថាកំឡុងច្រើនណាស់ដែររត់ឃើញរត់អត់ទាន់ឃើញបន់ស្រន់ឲ្យភុខ្លះលឺថាថ្ងៃទីប្រហែលថ្ងៃទីមកបងសុំបានគេបន់គេធ្វើពិធីធ្វើពិធីទៅបាទតែយូរពេកមើលទៅដូចយូរថ្ងៃដែរយូរពេកកុំអស់យូរពេកអត់គ្នាដល់ថាម៉េចមកហើយមិនស្រួលស្មាតុងអមិត្តភក្តិខ្ញុំក៏ធ្វើខ្មែរក្រហមខ្លះគាត់ថាបងសាត់សាហាវសាហាវអូអមមកសាហាវដាក់ជើងរំរៃប៉ុនប៉ុនណាណៃអមប៉ុនប៉ុនកញ្ជើយើងប៉ុនប៉ុនតែនៅខាងព្រៃឡងមើលច្រឡងតំបន់ឡៃនេះគេថាសពោខ្លាខ្មុំបាទខ្លាខ្មុំអាធំធំមកខ្លាខ្មៅបើសម័យក៏សង្គ្រាមតែខ្ញុំដឹកស្បៀងទៅឲ្យគេបានមកដល់ស្រែពេញតម្រៃទាំងវងទាំងវងអាខ្លាដាច់ជើងក៏មានអីក៏មានដែរអូវាវាចន់មានណាបាទខ្លះអ្នកដាច់ជើងប៉ិនប្រលុបប្រលុបចេញក្រៅចេញមកចេញមកក្រៅអស់ហើយចំនួនគាត់នៅតែគាត់ប្រហែលអ្នកទេអស់ហើយអំតាំងពីសម័យមុនណា80ឆ្នាំ80 79 80តែទៅឈរជើងនៅខាងនោះខ្ញុំក៏ហ្នឹងខ្ញុំនៅពូសាផ្សើកាអញ្ចឹងគេជួនកាលគេឲ្យដាក់ឈ្នន់កាពីកាអីតាមផ្លូវអញ្ចឹងណាបាទហើយចាំមើលខ្ញុំផ្ញើកំណត់ឈ្មោះរីសតហ្នឹងទៅទៅអូគេមើលបាទហើយគេកំណត់បន្ថែមទៀតក្រែងវាបានតម្រុយអីបន្ថែមហ៎អ៊ំបាទបាទព្រោះអាណិតអាណិតប្រពន្ធហ៎ឃើញមើលទៅដូចត្អូញត្អែណាជាប់ដីតែបើនិយាយពីខ្ញុំវិញខ្ញុំគិតថាមិនប្រមាថតែសង្ឃឹមតិចហ៎អ៊ំបាទបើការលើមុនថាសេចក្តីប្រកាសរបស់ក្រសួងការពារជាតិថាអាចថាយន្តហោះនឹងនៅចុះចតឬយ៉ាងម៉េចប៉ុន្តែលើប្រសាសន៍របស់អ៊ំខ្ញុំអេលើទូហ្នឹងអត់សង្ឃឹមបាទខ្ញុំលើទូប៉ុន្តែមិនដឹងថាផ្ទុះអីណាចុះទៅណាអ៊ំអាហ្នឹងវាប៉ះស្អីបានផ្ទុះអ៊ំមើលទៅខ្ញុំកាលបាក់ប៉ះនំខ្ញុំកាលអីណាបុកនំបុកអីណាមើលអត់ឃើញណាខ្ញុំអត់ដឹងបើលើសន្ធឹកយន្តហោះទៀតទេតាមនឹងកំឡែងឬលើមកពីកើតពីត្បូងអាហ្នឹងប៉ះដើមឈើក៏ផ្ទុះដែរឬមិនអត់ខ្ញុំកាលប៉ះទៅប៉ះស្លាប់ទៅបាក់វាមិនបោកអូវាបោកជាមួយមនីហើយមិនអីនឹងអត់នឹងទេតែបាក់ស្លាប់បាក់ស្លាប់ហើយចាប់ហើយនេះនឹងដូចយើងមានមិនស្មានយើងដាច់ជាមួយខាងអញ្ចឹងយើងក៏ដាច់នេះអញ្ចឹងមានអីទៀតវាអត់មានអីទុកខ្យល់បានវាអានឹងអត់ស្លាប់នេះប៉ះតែប៉ះឈើប៉ះអីទៅហើយអូប្រហែលជាអញ្ចឹងមែនអមណាពោះកតុំរុយអាងតែស្លាប់នោះឯងបាទអត់ដែរមានទេណោះយើងចាំជួបមុនហ្នឹងឯងធ្លាក់ម្ដងដែរពីមុនក៏មុនធ្លាប់ធ្លាក់នៅតំបន់ហ្នឹងដែរអ៊ំប៉ុន្តែយូរហើយបាទអូតំបន់ហ្នឹងគឺតំបន់ដោយអ៊ំមានប្រសាសន៍ទេឡើងម្ដុំហ្នឹងបើសិនយកល្អកុំកុំដោផ្លូវឯងកុំមកពីក្បែរក្បែរហ្នឹងទៅឆ្ងាយតិចទៅភូមិសាស្ត្រហ្នឹងយើងដឹងកន្លែងសិតតែកន្លែងប្រវត្តិសាស្ត្រខ្មែរយើងបរមរានដែលមានអបិយជំនឿបើនិគុនវត្តគ្រីបបងដែលលោកថាធ្វើទៅដងនៅលើភ្នំហ្នឹងអមលោកថាបើពុះវិញបើថាផ្លូវគេទៅណាបាទអានេះលោកមានធរណីការអញ្ចឹងណាអមលោកថាបើផ្លូវគេទៅហង50ម៉ែត្រឬ100ម៉ែត្រ
ទៅតឹងហ្នឹងគឺរៀបដោយថាខ្ចូលទៅមុនហ្នឹងចូលទៅមុនហើយលើរៀបប្រៃរៀបឈើអស់ហ្នឹងគេមែននេះគេដូចហោះអញ្ចឹងអ្ហ៎បាទបាទវាធំធំពេកលោកថាធំធំតើលឺក៏នៅកងចល័តឆ្នាំ79ហ្នឹងណាបាទថ្មីក៏ហមឲ្យខ្ញុំដឹកដឹកអំបិលទៅទៅលើភ្នំក្នុងសារាយើងហ្នឹងណាបាទដល់ពេលដឹកហើយគេទៅអស់លលីងនៅសល់តាតាចាស់ម្នាក់ហ្នឹងក៏នៅមួយខ្ញុំក៏ខ្ញុំលឺសូបាក់ដើមឈើសូគ្រឹងគ្រឹងអាយតមើលតម៉ែពុកមិនដឹងប៉ុណ្ណាអូបាក់ដើមជើនេះពោះបាទវាវាពាក់បំបាក់ហ្មងណាចុងធំហ្មងលូសូទៅគ្រឹកគ្រឹកដូចយើងនេះចឹងណាបាទតែពេលមើលទៅពោះសូតានឹងតាលូសូអីតម្បើណាពោះស៊ីស្លឹកឈើពោះកាន់សិលចៅអូនឹងហើយលឺតែពោះកាន់សិលអត់អាអត់ស៊ីហាទេនេះនឹងគឺអត់លេខមិនស្រស់ហើយស្រស់ស្រស់ហើយស្រស់ធ្វើអឺប្រាក់ខ្ញុំចឹងហ្នឹងណាបាទបាទខ្ញុំមើលចងាយភ្នំមួយចេះវិធីគ្នាចេះតែមើលប្រហែលប៉ុន្មានគីឡូប៉ុន្មានម៉ែត្រអត់ទេហាក់ຕົង200ម៉ែត្រ200ម៉ែត្រទៀតតែឃើញពូដែរឃើញប៉ុនធំសាំងហ្នឹងអូប៉ុនធំសាំងប៉ុនធំសាំងចិត្តប៉ុនធំសាំងហ្នឹងមើលដល់បាទអញ្ចឹងតែខ្ញុំមើលចងាយណាបាទមើលចងាយទេអត់មែនមើលចិត្តទេអញ្ចឹងអ្នកស្រុកថាហ្នឹងមិនកុហកទេអូណាព្រោះមានមែនអានគ្នាអ្នកតរោទៅអ្នកតរោខំប្រឹងដែរប៉ុន្តែទី1តើស្គាល់ភូមិសាស្ត្រដោយអ៊ំអញ្ចឹងខ្ញុំគិតថាបើពឹងមេឃម៉ែក្រោមចាស់ចាស់នៅនោះហ្នឹងហើយអ្នករោអ្នករោនេះអ្នករោខ្លឹមអ្នករោខ្លឹមហើយនឹងតាចាស់ចាស់គឺប្រកាសគាត់លើកទឹកចិត្តគាត់ទៅគាត់គាត់កំណត់ដឹងលឿនណាចាដឹងគាត់ដឹងសួរអ្នកម្ចាស់ទឹកចាស់ហើយស្រាវជ្រាវឲ្យអ៊ំចឹងអ្នកលឺសលេងណាអ្នកលឺសលេងសុខភូមិហ្នឹងទៅដឹងច្បាស់ជាងគឺធ្លាប់ហ្នឹងទៅលឺសលេងហ្នឹងបអទេណាមិនដឹងថានេះប៉ណ្ណេះខ្ញុំលឺថាមកដូចមកពីត្បូងហ្នឹងយន់អស់ហ្នឹងអត់មកត្បូងពីកើតហើយអាចអាចមកពីកើតអ៊ំទៅតែក្នុងនៅក្នុងបន្ទប់ខ្លះវាបអភ្នំមិញហ្នឹងមិនដឹងទេណាបាទប៉ណ្ណេះលឺសន្ធឹកមកមិនដឹងថាមកពីលិចឬមកពីកើតទេលឺបុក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 មកដឹងថាអីទេតែមកដល់ផ្ទះវិញមកពីដើមវិញគេថាម៉ាក់ម៉ាក់ធ្លាក់យន្តហោះម៉ាក់យូរមិនដែរទេកូនធ្លាក់យន្តហោះក្នុង1500ហ្នឹងម៉ាក់យើងទៅហ្នឹងហ៎អីដូចប្រហែលដែរអានេះសន្ធឹកអញ្ចឹងអញ្ជើញទៅច្រើនអ្នកដែរអញ្ចឹងទៅម្នាក់អមរិទ្ធអ្នកនេះអមរិទ្ធចាន់5 3 4 10អ្នកហ៎បាទបាទតែខ្ញុំចូលបន្ទប់មុនគេខ្ញុំចូលខ្ញុំចេញទៅខាងក្រៅខាងក្នុងនេះចេញមកមកអាម្ដុំយកមកខាងក្នុងមើលអីហ្នឹងណាបាទខាងក្រៅទៅដល់ដាទៅឈានទៅដល់ចែកដនលឺយន្តហ្នឹងមកគេមើលទេសភាពអូទេសភាពស្អាតដល់មាត់អូដល់ពេលអញ្ចឹងលឺសັບលឺសុយន់ហោះមកលឺតែសំឡេងមកបន្តិចហ្នឹងលឺទឹកទុកដឹងអ្នកផ្សេងអ្នកផ្សេងអាចថាច្រឡំប៉ុន្តែអ៊ំលបជីកលបទៅសង្គ្រាមឡើងឆ្អែតដែរមិនឆ្លងទេបាទហើយមានទៅមកដឹងដែរគឺកាលសម័យសម័យដែលសង្គ្រាមហ្នឹងជីកមកពីពេញជួនកាលមេមេបងសុវណ្ណអីគាត់ឲ្យហត់ទៀតទៀតអូមិនចឹងអ៊ំគាត់គាត់អត់ដឹងគាត់អត់ខ្លាចមិនទេឆ្ងល់ហើយឲ្យហត់ទៀតអូហត់លេងហត់ចិត្តអាក្មេងជីកបីទៅតាមវាស្រែអាតាមភ្លឺបាទឲ្យក្បីផ្អល់ធ្លាក់ក្មេងទៅលើអាដែងនេះចុះឃើញប្រទេសភ្លើងយើងធម្មតាប្រទេសភ្លើងយើងមិននេះអើសំណឹងមិនមានខ្លាចខ្មៃក្រហមអីមិនដល់ស្វាយដូនកៅអីហ្នឹងយើងគាត់អត់ទៀតគាត់ចង់ប្រទៀតអ៊ំបាត់វាសោរំដែងធ្លាប់ជីកហាពេលមេឃអញ្ចឹងអត់អត់ដែលអត់ទេតែស្លាស់ស្លាស់ណាស់ពេលដែរខ្ញុំនិយាយយន់ហោះសម័យសូវៀតសម័យអីហ្នឹង
ហត់ដែរប៉ុន្តែជំនាន់ហ្នឹងគឺថយដែរនោះមានដូចសម័យរបស់គេចាំចាំហត់ចាស់ចាស់ដែរចង់ចាំយើងជំនាន់ខ្ញុំឈោមចង់លោះជំនាន់ខ្លះលេងវាអាអាប៉ាក់ប៉ាក់ក្រោយវាលេងចង់រុកគេរត់លោះ20ដែរសេះសឡឹងជីសឡឹងមើលអានោះនេះអត់ជីមិនជីមេក៏ដល់ជីខ្ញុំគ្រាប់តែអត់ទៅនោះគាត់ចឹងអូនមានប្រកាយអីទៅនេះគាត់ម៉ាន់តូគាត់ទីមួយគាត់អស់បនគាត់ធ្វើកម្មរួមគ្នាគាត់ដល់ពេលឬក៏ដល់កន្លែងហ្នឹងចំអមនុស្សអីដែលធ្លាប់មានពីគ្នាផងអត់ទៅអ្ហ៎បាទវាអាចដែរគេនិមិត្តទៅចេញជាស្អីស្អីពេលខ្លះពួកភ្លៀងអលឹមអញ្ចឹងមិនត្រូវហោះខ្ទាបគាត់ទៅហោះខ្ទាបគាត់ចង់មើលព្រៃមើលអីក៏មិនដឹងឬក៏ពីលុតចាំថ្មីហ្នឹងគាត់អ្នកបើកគាត់ដល់តែតកងគាត់ជើងចាស់ដែរហេម្នាក់ទៀតតកងតកងធំប្រធានជើងចាស់ហើយបាទតែតាមជឿចាស់មួយហ្នឹងតើចាស់គាត់អូខ្ញុំជឿគាត់ជឿចាស់ចាស់ចាំគាត់ចុះឡើងទៅឡើងតកងជឿចាស់មកយូរដែរយូរឆ្នាំដែរគាត់មកបាទគាត់ស្គាល់គាត់ថាតកងជឿចាស់អូអញ្ចឹងបើនិយាយពីអ៊ំប្រុសស្គាល់ច្បាស់ហានណាស់តកងដែលធ្លាក់ហ្នឹងស្គាល់គាត់អ្នកនៅខាងណាវិញអូដឹងតែបានសួរទេតែណាដឹងឲ្យឆ្លប់រួមការងារឆ្លប់ធ្វើដំណើរខ្ញុំឆ្លប់ជីជាមួយគាត់ហើយបាទអានេះយើងអាចបែបបន់យ៉ាងម៉េចដែរអ៊ំអាចទៅបន់ភ្នំបន់អីឬក៏អីចឹងហ៎អ៊ំមានភ្នំហ្នឹងអីអូនធ្វើពិធីទៅហើយជាមួយពិធីហើយអ្នករអ្នកដឹកដែលមានរិទ្ធខ្លាំងខ្លះទៅហើយស៊ូនំទៅនៅកន្លែងខ្លះគេអាចអង្គុយសមាធិដឹងនៅកន្លែងណាកន្លែងណាជាក់មិនដឹងណាដឹងណាអីគឺការគេដឹងដឹងថាខុសអីត្រូវអីហ្នឹងការអាចជាពលឺមួយអាហ្នឹងមិនយើងឲ្យយើងនេះត្រង់ស្រង់ហ្នឹងណាបាទការបោកគ្នាទៅដើម្បីឲ្យវាឆាប់ឃើញបើថាយើងអត់បោកគ្នាអត់នេះគ្នាគេលោវាបាត់បង់អីចឹងវាអេបំណៃយន្តហោះបើតាមធ្លាក់ដូចមិនបាក់មិនខ្ទេចអស់ទេអូនមិនបាក់រងទេអត់មានខ្ទេចវល់ទេមិនព្រៃចេះត្រោខ្លះហើយមិនបាក់បីអត់ទៅទេយើងគិតយើងមើលពួកអានល្បឿនលឿនប៉ុណ្ណាហើយមិនទៅយន្តហោះនៅតដែលនៅ 70% 60% ដែរមានតណាទេតណាទេគេអស់តាខ្សែភ្លើងអស់អីស្លែកឆេះណាណាជួនកាលធ្លាក់ទៅឆេះតែពេលដែលកំសួលដែលវាឆេះហ្នឹងហើយនឹងសាំងហ្នឹងវាខ្ចាយទៅវាឆក់ដូចមកទុំហ្នឹងមកដឹងទេអញ្ចឹងណាបាទអូឮខ្លាំងហ្នឹងអ៊ំហិនលេសាឮខ្ញុំឮដឹងដឹងមិនដែរខ្ញុំដូចបាទចាំអត់អីទេអ៊ំយកមើលខ្ញុំបានទៅខ្ញុំយកវីដេអូនឹងទៅមួយលោកតាទៀតបាទបាទអរគុណច្រើនអ៊ំមួយនោះលោកទូរស័ព្ទក្នុងលោកទូរស័ព្ទទាំងពីរអ្នកហ្នឹងញ៉ាអូអូននឹងយល់ដឹងច្រើនណាអូនស្រីហ្នឹងដៃបានហ្នឹងមកដៃបានទៅបាទលោកទូរស័ព្ទនៅចាជេងបាទតើបាទហើយឈ្មោះខ្ញុំអីហ្នឹងវាទៅបន់ថ្ងៃហ្នឹងឡើងលើភ្នំព្រះអង្គប្រសាទទៅល្ងាចហើយហ្នឹងអ៊ំម៉ោង6ហើយណាម៉ោង6ហើយលេងជួបគ្នាហើយគេឲ្យខ្ញុំជូនទៅរកកន្លែងព្រះអង្គជូនរកកន្លែងព្រះអង្គប៉ះចោល6នៅកំដីច្រើនទៀតមានអ្នកត្រអីទៅកែរោស៊ីណាហើយគេថាបើបងឯងចាំបានទៅពោធិ៍សាត់ចាំប្រាប់ទៅហូបកាហ្វេអីហើយគេប្រាប់ថាគេអ្នកលក់ទូរស័ព្ទគេលក់ទូរស័ព្ទតាមហាងកាច់ជ្រុងហ្នឹងបាទបាទជ្រុងកាជែកនេះម្ដុំអូតាអញ្ជើញចាស់អ៊ំអញ្ជើញមានសិនណាបាទបាទអរគុណច្រើនអ៊ំ
ខ្ញុំជិះនេះទៅបងខាណាទៅណាចង់បានដាក់មកវត្តទៀតបងខ្លែងវត្ត